សួស្តីអ្នកនរគ្នានៅក្នុងវីដេអូនេះខ្ញុំនឹងនិយាយអំពីការបង្កើត account ដើម្បីប្រើប្រាស់ Figma បើយើងមិនទាន់មាន account ទេយើងអាចធ្វើការចូលទៅក្នុង figma.com/login ដើម្បីចូលមកកាន់ login page របស់ Figma បើយើងមាន account ហើយយើងអាចវាយ email វាយ password ហើយ login យើងនឹងចូល account របស់យើងឬក៏យើងធ្លាប់ connect ជាមួយ Gmail គឺយើង click លើ continue with Google ប៉ុន្តែបើយើងមិនទាន់មាន account ទេគឺយើងអាចចុចលើ create one បន្ទាប់មកគេនឹងឲ្យយើងបំពេញនៅ email របស់យើង email ថ្មីដែលមិនទាន់បង្កើត account Figma រួចពេលដែលយើងវាយ email ហើយគេនឹងឲ្យយើងបង្កើត password ពេលយើងបង្កើត password ហើយយើងចុចលើ create account ពេលដែលយើងចុចបង្កើតរួចហើយគេនឹង send នៅ inbox សម្រាប់ឲ្យ Gmail របស់យើងដើម្បីយើងបញ្ជាក់ថា Gmail របស់យើងឬក៏មិនមែនដើម្បីបញ្ចប់នៅការបង្កើត account របស់យើងនៅពេលដែលយើងបើក email របស់យើងគេនឹង send link ឲ្យយើងដើម្បី verify account នៅពេលនោះគឺយើងគ្រាន់តែវាយ password ហើយយើងធ្វើការ login ពេលដែលយើង verify រួចហើយគេនឹងចូលមកផ្ទាំងនេះគឺគេនឹងសួរឈ្មោះរបស់យើងយើងអាច subscribe ទៅ Figma Tip and Tip Update ក៏បានតែមានន័យថាពេលដែល Figma មាន update ផ្សេងៗគេនឹង email ពួកយើងទៅមក continue គេនឹងសួរថាយើងប្រើប្រាស់ Figma ដើម្បីអីការងារការសិក្សា school ហើយគេនឹងសួរថាយើងជា student ឬក៏ជាគ្រូបង្រៀនហើយតមកទៀតគឺយើង select ថាយើងរៀននៅសាកលវិទ្យាល័យឬក៏យើងរៀន online ហើយនេះគឺ link account បានន័យថាបើយើងមានអ្នកមាន team គឺយើងអាចវាយ account គ្នាយើងចូលបានដើម្បីធ្វើការ edit ជាមួយគ្នាបើយើងអត់មានទេយើងអាច continue ហើយគេនឹងសួរថាយើងប្រើប្រាស់ Figma ពីមុនមកទេជាចុងក្រោយយើងគាត់នៅ select free plan ព្រោះយើងអត់ត្រូវការបង់លុយប្រើទេបើយើងចង់បាន feature ថ្មី feature ច្រើនយើងអាចធ្វើការបង់លុយដើម្បីប្រើប្រាស់ feature ថ្មីតមកទៀតគេនឹងសួរយើងថាដំបូងយើងចង់ design អីយើងអាច design with Figma ហើយ finish យើងនឹងចូលមកផ្ទាំងនេះហើយគេនឹងសួរថាយើងចង់ធ្វើ mobile app desktop ឬក៏ website ឥឡូវនេះយើងនឹងធ្វើអំពី mobile app ដូច្នេះយើងគួរ click លើ mobile app វីដេអូនេះចប់ត្រឹមប៉ុណ្្នេះនេះគឺជាគំរូ mobile app ដែលយើងអាចធ្វើបានដោយគ្រាន់តែប្រើប្រាស់ Figma